សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញនៅវីដេអូមួយពាក់ព័ន្ធទៅនឹងរបៀបនៃការប្រើប្រាស់ Google Translate អញ្ចឹងកម្មវិធី Google Translate គឺជាកម្មវិធីមួយសម្រាប់ជំនួយទៅដល់ការបកប្រែភាសារបស់យើងអញ្ចឹងឧទាហរណ៍ជាការបកប្រែជាភាសាខ្មែរទៅកាន់ភាសាអង់គ្លេសនិងការបកប្រែជាភាសាអង់គ្លេសមកកាន់ភាសាខ្មែរក៏ដូចជាការបកប្រែនឹងភាសាផ្សេងៗមួយចំនួនផ្សេងទៀតអញ្ចឹងជាដំបូងយើងចូលទៅកាន់ web browser របស់យើងសិនទៅបន្ទាប់ពីយើងចូលទៅកាន់ web browser របស់យើងហើយគឺយើងវាយពាក្យថា www.google.translate នៅក្នុង address bar របស់យើងបន្ទាប់ពីយើងវាយពាក្យ www.google.translate នៅលើ address bar របស់យើងហើយយើងคลิกពាក្យថា enter បន្ទាប់ពីយើងคลิกពាក្យថា enter រួចយើងមកជ្រើសរើសយកពាក្យថា google translate អញ្ចឹងនៅកន្លែងចំណុចទីនេះជាកន្លែងដែលយើងអាចប្រើប្រាស់បាននៅ Google Translate របស់យើងអញ្ចឹងនៅផ្នែកខាងឆ្វេងដៃជាកន្លែងសម្រាប់ដែលយើងបំពេញជាពាក្យជាភាសាអង់គ្លេសឬក៏អត្ថបទជាភាសាអង់គ្លេសឬក៏បំពេញជាអត្ថបទជាភាសាផ្សេងៗដូចជាភាសាខ្មែរនិងភាសាចិនឬក៏ភាសាផ្សេងៗទៀតនៅកន្លែងទីនេះដើម្បីឲ្យបកប្រែទៅកាន់ភាសាណាមួយដែលយើងចង់បានអញ្ចឹងឧទាហរណ៍នេះខ្ញុំចង់ធ្វើការបកប្រែជាភាសាអង់គ្លេសទៅកាន់ភាសាខ្មែរអញ្ចឹងឧទាហរណ៍យើងអាចបកប្រែពាក្យមួយទៅដែលយើងអត់ចេះដូចជាឧទាហរណ៍ជាពាក្យថា dog តើពីយើងធ្វើការសរសេរនៅកន្លែងនឹងហើយគឺវានឹងធ្វើការបកប្រែនៅផ្នែកខាងស្ដាប់ដៃឲ្យយើងអញ្ចឹង dog ប្រែជាភាសាខ្មែរមកថាឆ្កែអញ្ចឹងយើងអាចបកប្រែជាអត្ថបទផ្សេងផ្សេងដែលយើងមើលទៅនៅក្នុង website របស់យើងឬក៏នៅក្នុង game ណាមួយដែលយើងអនុវត្តនៅលំហាត់អញ្ចឹងយើងអត់ចេះពាក្យជាភាសាអង់គ្លេសយើងអាចយកមកបកប្រែជាភាសាខ្មែរបានអញ្ចឹងឧទាហរណ៍ងាយអញ្ចឹងជាការឧទាហរណ៍មានខ្ញុំលេងនៅហ្គេមមួយហ្នឹងប៉ុន្តែអត់ដឹងថាគោលបំណងនៃហ្គេមហ្នឹងគេឲ្យយើងធ្វើអីដែលគេដាក់ជាភាសាអង់គ្លេសប៉ុន្តែចែកដល់នឹងខ្ញុំអត់ចេះភាសាអង់គ្លេសទេទៅអត់ដឹងថាហ្គេមហ្នឹងគេមានបំណងឲ្យយើងធ្វើអីអញ្ចឹងចំណុចពិសេសដែលយើងអាចឬក៏ជាជំនួយការឲ្យយើងអាចដោះស្រាយនៅហ្គេមនឹងបានគឺយើងត្រូវការប្រើប្រាស់នៅ Google Translate ដើម្បីជំនួយដល់ការបកប្រែជាភាសាអង់គ្លេសទៅកាន់ភាសាខ្មែរដើម្បីឲ្យយើងឆាប់ងាយយល់នៅហ្គេមនឹងអញ្ចឹងឧទាហរណ៍បើសិនយើងខ្ញុំចង់បកប្រែពាក្យមួយប្រយោគហ្នឹងយើងធ្វើការ select ទៅលើពាក្យហ្នឹងទៅបន្ទាប់ពីយើង select លើពាក្យហ្នឹងហើយគឺយើងប្រើ copy គឺយើងអាចប្រើជា control បូកជាមួយនឹងអក្សរ C បន្ទាប់មកយើងទៅបើក Google Translate របស់យើងវិញហើយយើងយកចង់យកពាក្យឬក៏ប្រយោគមិញមកដាក់នៅកន្លែងនេះគឺយើងប្រើ control បូកអក្សរ V គឺស្មើនឹង pass អញ្ចឹងពាក្យនៅកន្លែងប្រអប់ទៅនឹងគេមានន័យថានៅកន្លែង game មិញហ្នឹងគេចង់ឲ្យយើងហ្នឹង unlock game ហ្នឹងទៅដាក់ឲ្យចំគោលដៅរបស់វាអញ្ចឹងឧទាហរណ៍នាងខ្ញុំធ្វើការបកប្រែរឿងហើយនាងខ្ញុំនឹងអូយោនឹងមកដាក់នៅក្នុង goal ដែរ game នឹងអញ្ចឹងនៅពេលដែលយើងដាក់ត្រូវវា load ពាក្យថា continue មានន័យថាយើងធ្វើបានត្រឹមត្រូវអញ្ចឹងឧទាហរណ៍ទៅក្នុងការលេង game បន្តទៀតបើសិនមកវាចេញជាភាសាអង់គ្លេសអញ្ចឹងទៀតយើងអត់ចេះបកប្រែនៅពាក្យណាមួយឬក៏អត្ថបទណាមួយនៅក្នុង game ហ្នឹងយើងអាចប្រើប្រាស់នៅកម្មវិធី Google Translate ហ្នឹងដើម្បីជាជំនួយក្នុងការបកប្រែជាភាសាអង់គ្លេសរបស់យើងបានអញ្ចឹងសូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយហ្នឹងជួបគ្នាជាបន្តនៅក្នុងវីដេអូបន្តសូមអរគុណ